ធ្លាប់តែស្ងោរស្ពៃកញ្ញាញដែលជប់កច្រាមធម្មតាថ្ងៃនេះថែមពង2គ្រាប់ទៅត្រឡប់ញ៉ាំផ្សេងគ្នាមែនតាបងប្អូនបានជាឲ្យថែមពងហើយថែមផ្សិតឲ្យទៀតឲ្យថាបានរបបផ្ទះបាយថ្មីបងប្អូនចូលចិត្តធ្វើម្ហូបហ្មងរដងធ្វើម្ហូបពេលញ៉ាំតែមួយមុខអីទេតែថាមានគ្រឿងសម្ភារៈផ្ទះបាយថ្មីធ្វើពីរមុខអីចឹងថ្ងៃនេះយើងបានស្ងោរស្ពៃកញ្ញាញជាមួយនឹងពងទាចៀនខ្ទឹមប្រាំងម្ហូបងាយស្រួលទាំងញ៉ាំស្រួលទាំងធ្វើម្ហូបពីរមុខនេះល្អសម្រាប់កូនក្មេងខ្លាំងឯងបើសិនកូនយើងចិត្តញ៉ាំតែពងទាចៀនណាបងប្អូនអាចធ្វើអញ្ចែកគឺរត់តែឆ្ងាញ់យើងថែមបកាហាន់ក៏បានកច្រាំក៏បានដែរលាយជាមួយនឹងខ្ទឹមប្រាំងថែមស្លឹកខ្ទឹមហើយនឹងពងមាន់2គ្រាប់ទៀតមកថែមខ្ទឹមកច្រាំបន្តិចស្ករសម្សៅស៊ុបមាន់ខ្ញុំប្រើម្សៅស៊ុបបន្លែថ្ងៃហ្នឹងថែមទឹកត្រីបន្តិចទៀតទៅឲ្យពងទាចៀនរបស់យើងរត់តែឈ្ងុយបងប្អូនបានឃើញឈុតសម្ភារៈផ្ទះបាយមួយឈុតនេះហាដឹងតែស្រឡាញ់ដូចខ្ញុំដែរព្រោះសាច់របស់វាស្អាតប្លែកមែនតើឈុតឆ្នាំង Ford នេះមានខ្ទះហើយនឹងឆ្នាំងដាក់មកមួយសែតហ្នឹងស្អាតមែនតើនិយាយទៅក៏ឃើញចង់ធ្វើម្ហូបចំអិនម្ដងទាំងពីរមុខហ្មងឲ្យឆ្អិនតាណាគ្នាដាក់ផ្សិតទៅជ្រូកកច្រាំជាមួយខ្ទឹមមកថែមម្សៅស៊ុបបន្លែអំបិលបន្តិចទឹកត្រីបន្តិចតែប៉ុណ្្នឹងសម្លរបស់យើងដឹងតែឈ្ងុយខ្លាំងហ្មងស្ងោរស្ពៃកញ្ញាញ៉ាំលើកណាក៏កម្រនឹងចោលប្រហិតត្រីឆ្លាតនេះដែរពេលកិនវាយើងបន្ថែមស្លឹកខ្ទឹមសហើយគ្រឿងបន្តិចទៅបាត់ក្លិនឆ្អាបបងប្អូនមកមើលពងទាចៀនរបស់យើងវិញហេតុតែខ្ទះថ្មីចៀនគ្មានជាប់ទេហើយនិយាយថាឡើងល្អទៀតណាវាច្រឡងកដៅបានលឿនណាបងប្អូនចង់ចៀនចង់ឆាមានភ័យរឿងជាប់ខ្ទះទេងាយស្រួលនឹងលាងសម្អាតទៀតប្រហិតត្រីរបស់យើងណាយើងថែមម្រេចបន្តិចទៅកិនវាឲ្យម៉ត់ចែបន្ទាប់មកយកបៀកជាមួយនឹងសម្លបងប្អូនដូចប្រហិតបាក់ស៊ីអញ្ចឹងប៉ុន្តែនេះប្រហិតត្រីយកវាទៅកិនអញ្ចឹងបាត់ក្លិនសង្កថា 70% ប្រហិតឆ្អិនស្រួលមើលបងប្អូនតាវាដែតហ្នឹងហើយឆ្អិនបងតាបន្លែចេះមកទុកមកពុះហើយជាការស្រេចលើកទី1ញ៉ាំស្ងោរស្ពៃកញ្ញាញថែមពងមាន់នេះអាសាតែអ្នកផ្ទះកំងឯងពេលញ៉ាំទៅមានអីបងប្អូនឆ្ងាញ់របស់គេឈុតសម្ភារៈផ្ទះបាយដែលយើងកំពុងតែប្រើនេះម៉ាក Fishman ផលិតនៅប្រទេសហុងកុងបងប្អូនអាចកំងទិញបានតាម page ហុងច័ន្ទសម្ភារៈផ្ទះបាយគាត់មានសម្ភារៈផ្ទះបាយទំនើបល្អប្រើសិនគ្រប់ប្រភេទឈុតកបិតវៃម៉ានេះក្នុងហ្នឹងមានរហូតដល់កបិត5ដើមហើយកត្រៃ1ក្នុងប្រអប់ដាក់កបិតហ្នឹងមានកន្លែងសលៀងស្រេចទៀតចំណេញ space ផ្ទះបាយយើងមែនតើជ្រុញឈើឫស្សីនេះវិញបងប្អូនឃើញខ្ញុំប្រើក្នុងវីដេអូផ្សេងហើយស្អាតខ្លាំងធ្វើមកពីឫស្សីធម្មតាដោយឆ្លងកាត់ការសម្លាប់មេរោគធន់នឹងការប្រើប្រាស់ឈុតនេះមាន3មុខឆ្នាំងមួយនេះវិញយើងធ្វើម្ហូបតិចត្រូវហ្មងយើងដាក់នឹងចក្រានអគ្គិសនីក៏បានចក្រានហ្គាសក៏បានដែរផ្ទះនេះប្រើចុះប្រេងតិចណាស់ជៀនមិនស្អិតមិនជាប់ងាយស្រួលលាងសម្អាតហើយងាយចម្លងកម្ដៅឆ្នាំងនេះវិញមានដងជ័រងាយស្រួលកាន់និយាយទៅមកឈុតគេហ្នឹងប្រើជាមួយចក្រានហ្គាសក៏បានចក្រានអគ្គិសនីក៏បានដែរមានមួយសែតហ្នឹងដាក់ក្នុងផ្ទះបាយធានាថាដឹងតែចង់ធ្វើម្ហូបហើយអរគុណចាស់បងប្អូនបាយបាយអ្នកណាថាកូនបើមិនចេះធ្វើម្ហូបមិនចេះទេគេខ្ជិលតែកូនបើទាំងឡាយបើមិនទាន់ចេះធ្វើម្ហូបទេរៀនធ្វើឲ្យហើយកុំឲ្យគេដៀលបានឆាក្តាមស្រែឲ្យឈ្ងុយយើងស្រោះក្តាមមួយខ្លាញ់ឲ្យវាឆ្អិនមកសពសិនមកក្តាមកន្លះគីឡូប្រើទឹកប្រឡាក់សាច់2ល្ព្រាមកបើមានខ្ទឹមពោស្រាច់ដាក់ចូលឲ្យហើយបើអត់មានទេយើងបំពងខ្ទឹមឲ្យចំដាក់ទឹកប្រឡាក់សាច់ចូលច្បល់គ្រឿង2-3ត្រឡប់ដាក់ក្តាមដែលយើងបានស្រោះមុនហ្នឹងជាមួយនឹងទឹកជាបន្តិចមកឆាទៅឆាមកតែ4-10ត្រឡប់ប៉ុណ្្នឹងឯងរៀបលើកយើងរោយតែស្លឹកខ្ទឹមនិងម្ទេសហឹរតាមការចូលចិត្តមកមុខនេះចំណេញប្រាក់ហើយឆ្ងាញ់លិតដៃចាំមិនថាសម្រាប់កូនបើដែលអត់តន់ចេះធ្វើម្ហូបអាចជាវគ្រឿងទឹកប្រឡាក់សាច់ទៅរៀនធ្វើម្ហូបបានធានាឲ្យថាម្ហូបអីក៏អាចធ្វើបានដែរមានរសជាតិឆ្ងាញ់ដូចក្នុងហាងអញ្ចឹងណាម្ដងតម្លៃត្រឹមតែ12000ទេបើសិនជាយកដល់ឈុតហ្មងចំណេញឲ្យតម្លៃ promotion ពិសេសតែម្ដងទឹកប្រឡាក់សាច់ម្ដង12000ហ្នឹងឆាម្ហូបបានរហូតដល់20ចានបើថាយើងយកទៅប្រឡាក់សាច់វិញបាន3ទៅ4គីឡូចម្អិនម្ហូបបានងាយលឿនឆ្ងាញ់ទាន់ចិត្តយកល្អយកមកឈុតហ្មងបងប្អូនព្រោះយើងចង់ញ៉ាំអីមានហ្នឹងមិនថាសាច់អាំងគោឡើងភ្នំស៊ុបកន្ទុយហែកកាពិផារបស់ញ៉ាំស្រាប់មានទាំងអស់ចង់ធ្វើបុកល្ហុងបាយស្រូបញ៉ាំភ្លាបានមួយអែមហ្នឹងណារបៀបធ្វើជ្រូកស្បែកក្តាប់ស្រួយជូរឆាប់បានញ៉ាំនិយាយទៅបងប្អូនត្រាំតា2ម៉ោងអីទេញ៉ាំបានហើយរសជាតិជូរនេះចេញមកពីសេដានថ្ងៃនេះខ្ញុំមានស្បែកក្តាប់ខ្មែរ5គីឡូបងប្អូនធ្វើស្បែកក្តាប់ខ្មែរមានរសជាតិឆ្ងាញ់ក្លិនវាឈ្ងុយអត់កពល់ទេហើយមកក្តៅសាល្បើកបន្លែយើងចង់ដាក់អីផ្សេងក៏បានដែរដូចជាល្ហុងការ៉ុតទឹកសក់ក៏បានដែរលាយចូលគ្នាក៏បានជ្រូកនេះយើងធ្វើហើយទុកបានកន្លះខែអីក៏ខូចដែរដាក់ក្នុងទូត្រជាក់រហូតហ្នឹងស្បែកក្តាប់5គីឡូយើងដាំទឹកជាចំនួន2លីត្រយើងបង់សេដានចូលឲ្យហើយស្ករស2ខាំអំបិលយើងដាក់1ខាំបើសិនជាបងប្អូនចង់បានរៀងផ្អែមប្រើស្ករ3ខាំអីទៅដាំវាឲ្យពុះសិនភ្លក់រសជាតិជូរប្រៃផ្អែមមកល្មមយើងចង់បានចាក់ត្រាំជាមួយនឹងស្ពៃក្តាប់ទាំងទឹកក្តៅនឹងតែម្ដងយើងទុកចំហវាចោលអញ្ចេះរហូតតចូលត្រជាក់សឹមយកដាក់ចូលទូទឹកកកត្រាំចូលទៅ2ម៉ោងអីហ្នឹងវាចូលគ្រឿងគ្នាល្អឲ្យបងប្អូននៅពេលដែលស្ពៃក្តាប់របស់យើងត្រជាក់ទៅឡងស្រួយស្រុបល្អមែនតែនមុខនេះត្រូវខ្លាំងជាងគេជាមួយនឹងសាច់គោចៀនសាច់គោបងប្អូនចង់លៀបថាយើងញ៉ាំចូលជាតិល្អខ្លាំងហាត់រៀងស្ដាងចេះមកវាអត់ស្វិតទេចៀនមកបានមកឆ្ងាញ់ពេលណាបាយអត់សូវបានអញ្ចឹងដាក់តែសាច់គោ2ដុំនេះគឺមកឆ្អែតមកឆ្ងាញ់យើងចៀនឲ្យវារៀងក្រៀមបើចាំទៅហាលងៀតនៅមហត់ទេ
គ្រឿងក្រៅយើងប្រឡាក់ជាមួយសាច់គោត្រូវខ្លាំងបងប្អូនប្រើគ្រឿងឆ្នាំងដីជាមួយនឹងទឹកប្រឡាក់សាច់សាច់គោ2ខាំយើងប្រើទឹកប្រឡាក់សាច់ទៅ2ស្លាបព្រាបាយទៅបានណែជាមួយនឹងគ្រឿងស៊ុបឆ្នាំងដីចង់បានក្លិនខ្លាំងដាក់កន្លះឡាព្រាបើថាចង់បានក្លិនស្រាលបងប្អូនលួចតាមមួយចុងឡាព្រាបានហើយបាយហត់ទៅខ្ទឹមសឬម្ទេសលក្ខីទៀតទេគ្រឿងឆ្នាំងដីហ្នឹងយើងប្រឡាក់សាច់គោជៀនត្រូវខ្លាំងតែបើថាបងប្អូនយកទៅអាំងវិញអូប្រឡាក់សាច់ជ្រូកសាច់មាន់ឆ្អឹងជំនីឬមួយកកគនួចត្រូវខ្លាំងមែនតើហ្មងគ្រឿងស៊ុបឆ្នាំងដីហ្នឹងគ្រឿងបុកខ្មែរបងប្អូនខ្ញុំច្នៃផ្ទាល់ធ្វើបានច្រើនមុខណាស់មិនថាស៊ុបយ៉ាហយើងចង់ធ្វើស៊ុបគោខគោប្រឡាក់សាច់អាំងប្រឡាក់សាច់ចៀនហើយបានឡើងរាប់រយមុខបាយឆាក៏ដុតអីក៏បានដែរសាច់គោរបស់យើងហាន់ស្ដើងអញ្ចឹងមិនប្រឡាក់ផ្អាប់យូរទេសឹងថាហាន់ភ្លាមប្រឡាក់ភ្លាមចៀនភ្លាមសាច់គោខុសពីសាច់ជ្រូកវាឆាប់ចូលជាតិលឿនចៀនក៏ឆ្អិនលឿនដែរដាក់ប្រេងនឹងច្រើនបោកភ្លើងរៀងខ្លាំងមកចៀនវាឆ្អិនល្អតិចទៅតែប៉ុណ្្នេះបានដែរបងប្អូនសាច់គោចៀនហ្នឹងញ៉ាំចុះបាយណាស់ហើយញ៉ាំឆ្អែតមិនដឹងខ្លួនទេមើលជ្រក់របស់យើងវិញបើសិនជាបងប្អូនចង់បានរៀងហឹលហើយឈ្ងុយខ្លាំងយើងអាចបុកម្ទេសខ្ទឹមច្បល់ចូលជាមួយនឹងជ្រក់នឹងថែមក៏បានដែរឬមួយក៏បងប្អូនអត់ចេះហឹលទេដាក់តែខ្ទឹមសខ្ទឹមក្រហមនៅពេលរៀបញ៉ាំទៅបានហើយជ្រក់ហ្នឹងបើសិនយើងធ្វើញ៉ាំភ្លាមច្បល់ទាំងអស់ហ្មងក៏បានប៉ុន្តែបើសិនជាបងប្អូនចង់ទុកឲ្យបានកន្លះខែឬមួយក៏មួយអាទិត្យអីចឹងចាំពេលរៀបញ៉ាំយើងច្បល់គ្រឿងម្ទេសខ្ទឹមមានជ្រក់ហើយជៀនសាច់តែ2 3ដុំទៀតមកបាយមួយពេលហ្នឹងគឺថាឆ្ងាញ់អស់លេខដែរមានគ្រឿងខុននៅផ្ទះស្រួលអញ្ចឹងហ៎បងប្អូន